សូមគោរពនឹងជម្រាបសួរបាទថ្ងៃនេះខ្ញុំនឹងចែកចម្លែកបទពិសោធន៍មួយអំពីការដោះស្រាយនៅលើ Windows 10 សម្រាប់កុំព្យូទ័រណាមួយបាទពេលដែលយើងបើកទៅវាដាក់នេះ error ហើយ21 47 41 63 54បាទអញ្ចឹងសម្រាប់កុំព្យូទ័របងប្អូនណាដែលមានerror បែបហ្នឹងគឺយើងមានវិធីដោះស្រាយយើងមិនបាច់រកជាងទេបាទអញ្ចឹងដើម្បីឲ្យខាត់ពេលយូរយើងទាំងអស់គ្នាបាទអញ្ចឹងទី1យើងចូលទៅកាន់កន្លែង search នេះហើយយើងវាយពាក្យថា service នេះបាទនៅខាងលើនេះចុចលើវាមកបន្ទាប់មកវានឹងឃើញបែបនេះអញ្ចឹងបងប្អូនអូសមកខាងក្រោមនៅកន្លែងរកពាក្យថា Windows License Manager W Windows License បាទនេះឃើញវាដាក់ disable កន្លែងនេះហ្នឹងបាទយើងคลิกលើវា2ដងមកបាទបន្តមកទៀតនៅកន្លែងនេះបាទអញ្ចឹងវាឃើញ disable អញ្ចឹងបងប្អូនយកពាក្យថា automatic បន្តមកយកពាក្យថា apply នៅកន្លែងនេះបាទសូមរងចាំបន្ទាប់ពីឃើញបែបហ្នឹងហើយយើងខ្វែងចេញហើយយើងខ្វែងចេញមកហើយយើង refresh មួយមកបាទហើយយើងសាកបើកមើលបាទនេះយើងអាចបើករូបភាពបានហើយបាទមិញយើងបើកទៅវាឃើញ error អញ្ចឹងក្រោយពីយើងដោះស្រាយកន្លែងហ្នឹងហើយយើងអាចឃើញបានបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាសូមចុច subscribe ដើម្បីទៅបានវីដេអូថ្មីទៀតហើយនឹងចុច like ចុច share ផងដើម្បីលើកទឹកចិត្តបាទសូមអរគុណច្រើនសូមគោរពលា